الرحيم. السلام عليكم ورحمة الله تعالى وبركاته. تتون زكاة فطرة كي بيبلية دي جنة أجابنام كين زكاة فطرة بان هاي نسا تام سنة ربا نبي جنة محمد صلى الله عليه وسلم بيبلية دي جنة كين زكاة فطرة بان كي جابي មួយថ្ងៃឬក៏ពីរថ្ងៃមុនថ្ងៃរយ៉ាហើយយើងឃើញថាពេលវេលារបស់យើងដែលយើងអាចចេញសកាត់បានគឺចាប់ពីពេលនេះទៅប៉ុន្តែពេលវេលាដែលល្អបំផុតសម្រាប់តាមទង្វើរបស់នប៊ីយើងមូហាម៉ាត់សុលឡាហ៍សាឡាមនោះគឺនៅសុវ័តថ្ងៃរយ៉ារហូតដល់រកទូសម្បះយ៉ាងរយ៉ាធ្វើយ៉ាងម៉េចឲ្យបានចេញសកាត់មុនសម្បះយ៉ាងរយ៉ាតើតោងនឹងមិស្អាឡាហ៍នៀតហ្សាកាត់ហ្វីត្រាមានសំណួរជាច្រើនថាតើយើងត្រូវនៀតយ៉ាងម៉េចសម្រាប់យើងដែលជាអ្នកដែលយកសកាត់ទៅឲ្យគេណាជាអ្នកដែលម្ចាស់សកាត់អញ្ចឹងការនៀតគឺជាកត្តាចាំបាច់សម្រាប់សិស្សមិនសិស្សនៅក្នុងការធ្វើអ៊ីបាដាតពីព្រោះនប៊ីយើងមូហាម៉ាត់សុលឡាហ៍បានរំលឹកថាអ៊ីនណាមលអាម៉ាលុបិននៀតរាល់ទង្វើទាំងអស់វាអាស្រ័យទៅលើការនៀតអញ្ចឹងសម្រាប់អ្នកដែលមានសកាត់ហ្វីត្រាគឺយើងត្រូវនៀតនៅក្នុងចិត្តយើងអនាតចេញជាសម្លេងទេព្រោះការនាតនេះកលែងមកវានៅក្នុងចិត្តការនាតមានន័យថាការនឹកការនាតនៅក្នុងចិត្តយើងនឹកថានេះជាហ្សាកាត់ហ្វីត្រាស់របស់យើងអាហ្នឹងគេហៅថានាតហើយការនាតនេះវាស្រួលទេព្រោះតែយើងនឹកថាវាជាកាតព្វកិច្ចនៃហ្សាកាត់ហ្វីត្រាស់របស់យើងដែលយើងចេញជាអង្គឬក៏ចេញជាអ្វីមួយផ្សេងដែលយើងយល់ថាល្អនោះអាហ្នឹងគេជាការនាតហើយមិនបាច់ចាំយកអង្គនោះមកថើបឬក៏មកហិតអីទេមិនចាំបាច់ទេយ៉ាឥឡូវអ្នកខ្លះក៏សួរថាចុះឥឡូវអង្គលិនច្រកជាថងហើយតើមុននឹងយើងយកទៅឲ្យគេនេះយើងនៀតហើយហើយយើងយកអង្គនោះក្រាប់មកក្រាប់មកថើបសិនហើយចាំទម្លាក់ចូលវិញចាំចងយកទៅឲ្យគេឬក៏មិនបាច់ទេមិនបាច់ទេយ៉ាព្រោះការដែលយើងថើបមិនថើបអីនេះมันមានបញ្ជាក់នៅក្នុងសុណាស់របស់នប៊ីយើងទេអញ្ចឹងមកការនៀតគឺមានបញ្ជាក់នៅក្នុងហាឌីសរបស់នប៊ីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីសសាឡាមដែលឡៃសម្រាប់អ្នកដែលទទួលមិនតើក៏ជាសួរថាចុះយើងទទួលយើងសូត្រអីយើងទទួលយើងជាអ្នកដែលទទួលលាភសក្តិពីអល់ឡោះស៊ុបហានតាឡាគឺយើងទូអើសុំពីអល់ឡោះឲ្យម្ចាស់ជំនួយនឹងទៅរាល់ជំនួយទាំងអស់ទាំងសក្តិក្តីទាំងការសន្តិកោផ្សេងផ្សេងក្តីគឺយើងទូអើសុំពីអល់ឡោះឲ្យគាត់ទៅហើយទូអើសុំសម្រាប់ខ្លួនឯងផងសម្រាប់ឲ្យម្ចាស់ជំនួយផងគឺសុំអីសុំឲ្យគាត់បានរីស្គីសុំឲ្យគាត់អាយុវែងសុំឲ្យអ្វីដែលជាគេហៅថាសកាត់របស់គាត់ឬក៏សកាត់លើកាប់របស់គាត់ឲ្យមានការរីកចម្រើនទៅមុខទៀតទៅកាលណាគាត់មានច្រើនគាត់ក៏យកឲ្យយើងតទៅទៀតដែរសម្រាប់អ្នកដែរអ្នកខ្វះខាតដូច្នេះដែរអ៊ុលម៉ាបានលើកឡើងថាប្រសិនបើយើងចេញសកាត់ឧទាហរណ៍ថា3គីឡូមកមកកតាំងថា3គីឡូចោះចុះអ្នកខ្លះក៏ដាក់រហូត15គីឡូបានគឺក៏អត់អត់អីទេគឺបានប៉ុន្តែអាលើសហ្នឹងយើងនៀតប៉ះឡើងសល់តកោះតែអត់នេះសកាត់របស់យើងចាប់ត្រឹមតែ3គីឡូនេះជាកាតព្វកិច្ចក៏ប៉ុន្តែលើសចំនួននឹងយើងដាក់ជាលុយក្តីលើសឬក៏យើងថែមកលើសពួកអ្នកខ្លះអល់ហាំទូលាស់គាត់អត់ដាក់3គីឡូទេគាត់ដាក់មកថង5គីឡូចឹងយើងនៀតប៉ះឡាសតកោះទៀតទៅជាប់ជាមួយនឹងកាតព្វកិច្ចនឹងយើងប៉ះឡាសតកោះក៏យើងបានកាតព្វកិច្ចសកាត់ហ្វីត្រាស់នេះក៏យើងរួចដែរចំពោះចំណុចមួយទៀតអ្នកខ្លះគាត់គ្មានសកាត់ហ្វីត្រាស់សម្រាប់គ្រប់សមាជិករបស់គាត់ទេឧទាហរណ៍ថាបុគ្គលក៏ម្នាក់គាត់មានកូនច្រើន6 7នាក់ឬក៏10នាក់អីទៅតែអញ្ចឹងគាត់សកាត់ហ្វីត្រាស់របស់គាត់នោះគឺមានចំនួនប្រហែល5កតាំងឬក៏6កតាំងប៉ុណ្្នឹងទេអញ្ចឹងយើងអាចនៀតសម្រាប់ទាំងអស់សមាជិកគ្រួសាររបស់យើងទៅគឺសះហើយបានទាំងអស់គ្នាព្រោះអល់ឡោះមិនបានដាក់បន្ទុកលើបុគ្គលណាលើសពីលទ្ធភាពទេអល់ឡោះបានមានបន្ទូលថាឡាយូកាលីហ្វុលឡោះណាសានអ៊ីឡាវសហាអល់ឡោះមិនដាក់បន្ទុកទៅលើបុគ្គលណាលើសលទ្ធភាពដែលគាត់មានទេអញ្ចឹងយើងមានប៉ុន្មានយើងចេញប៉ុណ្្នឹងទៅសម្រាប់សមាជិករបស់យើងទាំងអស់ខ្ញុំឲ្យតែយើងមានហើយតែយើងអត់ចេញអានឹងគឺជារឿងមួយដែលត្រូវទទួលចំពោះមុខច្បាប់អល់ឡោះហ៊ូស៊ុបហានតាឡាយើងសូមពីអល់ឡោះហ៊ូស៊ុបហានតាឡាអល់ឡោះទទួលយកអាម៉ាល់របស់យើងដែលយើងប្រឹងប្រែងមួយខែមកហើយទាំងការព្យាយាមសម្បិះយ៉ាងត្រវេះសម្បិះយ៉ាងវិទៀតអ្នកខ្លះរហូតដល់អ៊ីតិកាក្នុងការអ៊ីបាដាផ្សេងៗសូមពីអល់ឡោះអល់ឡោះទទួលយកអាម៉ាល់របស់យើងហើយសូមពីអល់ឡោះឲ្យទុកអាយុយើងវែងដើម្បីឲ្យទាន់ខែរ៉ាម៉ាដានខាងមុខទៀតហាដាវ៉ាសលានាប៊ីជីណាមូហាម៉ាឌីវ៉ាអាលីវ៉ាសាលីហ៊ីម៉ៃនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុ